លើកផងដែលថាប៉ុន្មានថ្ងៃនេះស្ថានភាពនៅព្រំដែនហាក់បីដូចជាបន្តសកម្មភាពតានតឹងឡើងវិញក្រោយពេលដែលជនជាតិចិនបានទៅរើបន្លាលួសចេញពីតំបន់ទីតាំងអាជីវកម្មរបស់ខ្លួននៅឯច្រមុះជ្រូកឃុំថ្មដាខេត្តពោធិ៍សាត់របស់កម្ពុជាដែលត្រូវបានកាន់កាប់និងឈរជើងដោយខុសច្បាប់របស់ទាហានថៃក្រោយបទជបាញ់កាលពីខែធ្នូឆ្នាំ2025កន្លងមកពលគឺចាប់តាំងពីថ្ងៃទី15ខែមករាឆ្នាំ2026មកម្លេះសកម្មភាពរបស់ទាហានថៃបានធ្វើការបន្លាលួសឡើងវិញព្រមទាំងបញ្ចេញសារព័ត៌មានផ្សេងៗតាមរយៈក្រសួងការពារជាតិរបស់ថៃក៏ដូចជារដ្ឋមន្ត្រីក្រសួងការបរទេសរបស់ថៃដែលបានធ្វើការប្រមានទៅកាន់ភាគីកម្ពុជានិងបានបន្តធ្វើសកម្មភាពដែលប៉ះពាល់យ៉ាងខ្លាំងទៅដល់កិច្ចខិតខំប្រឹងប្រែងបន្ថយភាពតានតឹងប៉ះពាល់ទៅដល់សន្តិសុខប្រជាជនស៊ីវិលនៅតាមបណ្ដោយព្រំដែនរួមដោយកម្លាំងប្រដាប់អាវុធរបស់យោធាថៃគួររំលឹកផងដែរថាមន្ត្រីក្រសួងការបរទេសកម្ពុជានៅថ្ងៃទី17ខែមករាឆ្នាំ2026ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានចេញលិខិតតវ៉ាផ្នែកការទូតយ៉ាងខ្លាំងក្លាទៅកាន់ប្រទេសថៃចំពោះសកម្មភាពរបស់កងកម្លាំងប្រដាប់អាវុធថៃដែលអាចប៉ះពាល់ទៅដល់កិច្ចខិតខំប្រឹងប្រែងកាត់បន្ថយភាពតានតឹងនិងប៉ះពាល់ទៅដល់សន្តិសុខរបស់ប្រជាជនស៊ីវិលនៅតាមបណ្ដោយព្រំដែនរួមការតវ៉ានេះត្រូវបានចាត់ទុកថាគឺជាការតវ៉ាតាមផ្លូវការវាបានធ្វើឡើងបន្ទាប់ពីកងកម្លាំងថៃបានដាក់របងបន្លាលួសម្ដងទៀតនៅជុំវិញផ្ទះនិងហាងរបស់អាជីវករចិននៅក្នុងតំបន់ថ្មដាខេត្តពោធិ៍សាត់ដែលត្រូវបានកាន់កាប់ដោយខុសច្បាប់ដោយកងទ័ពថៃដោយអ្វីដែលខ្ញុំបានបញ្ជាក់ជូនខាងលើការតវ៉ានេះត្រូវបានផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងអំពីប្រជាជនថៃនិងកម្លាំងយោធារបស់ថៃផងដែរជាពិសេសគឺក្រសួងការបរទេសរួមជាមួយនឹងក្រសួងការពារជាតិរបស់ថៃចាប់ផ្ដើមសរសេរសេចក្តីបំភ្លឺនានាជុំវិញបញ្ហាទាំងអស់នេះដែលនៅតែអះអាងថាយោធាថៃបានកាន់កាប់ដោយសមត្ថភាពយោធារបស់ខ្លួនហើយបានចោទកម្ពុជាដដែលថាជាអ្នកមានចេតនាដើម្បីបង្កស្ថានភាពដែលប៉ះពាល់ទៅដល់កិច្ចខិតខំប្រឹងប្រែងស្វែងរកសន្តិភាពរបស់ភាគីថៃទៅវិញបើទោះបីជាការតវ៉ាដោយផ្លូវច្បាប់ដែលមានលក្ខណៈជាផ្លូវការយ៉ាងដូចនេះរបស់កម្ពុជាបានធ្វើឲ្យភាគីថៃមានការបដិសេធនិងចរានចោលយ៉ាងណាក៏ដោយប៉ុន្តែត្រង់ចំណុចនៃការតវ៉ាដោយផ្លូវការដូចនេះត្រូវបានគេមើលឃើញថាវានឹងអាចផ្ដល់អត្ថប្រយោជន៍យ៉ាងច្រើនសម្រាប់កម្ពុជាហើយក៏គេមានការសង្ស័យអំពីឥរិយាបថរបស់កម្ពុជាបាននឹងកំពុងតែរៀបចំដំណើរគតិយុត្តណាមួយស្របទៅតាមច្បាប់អន្តរជាតិដើម្បីសម្រេចវត្ថុបំណងធំមួយនាពេលដ៏ខ្លីខាងមុខនេះគួររំលឹកផងដែរថាសេចក្តីថ្លែងការណ៍រួមនាថ្ងៃទី27ខែធ្នូឆ្នាំ2025ត្រូវបានសម្រេចឡើងជាក្របខ័ណ្ឌគ្រប់ជ្រុងជ្រោយនៅក្នុងគោលបំណងកាត់បន្ថយភាពតានតឹងការការពារប្រជាជនស៊ីវិលនិងការស្ដារជីវភាពរស់នៅធម្មតារបស់ប្រជាជនស៊ីវិលឡើងវិញបន្តិចម្ដងនៅក្នុងតំបន់ព្រំដែនដែលរងគ្រោះដូច្នេះរាល់បទបញ្ញត្តិទាំងអស់នៃសេចក្តីថ្លែងការណ៍នេះត្រូវតែអនុវត្តនៅក្នុងលក្ខខណ្ឌពង្រឹងគ្នាទៅវិញទៅមកវាគឺជារឿងច្បាស់ណាស់ថាសេចក្តីថ្លែងការណ៍រួមមិនមានបំណងផ្ដល់ភាពស្របច្បាប់ឬក៏រក្សាវត្តមានយោធានៅក្នុងតំបន់ស៊ីវិលឡើយហើយក៏មិនមានបំណងពង្រឹងស្ថានភាពដែលកើតចេញអំពីការប្រតិបត្តិឬក៏ការប្រើប្រាស់កម្លាំងបាយនោះដែរកម្ពុជាបានអំពាវនាវឲ្យប្រទេសថៃអនុវត្តឲ្យបានពេញលេញនិងដោយសុឆន្ទៈរាល់បទបញ្ញត្តិទាំងអស់នៃសេចក្តីថ្លែងការណ៍រួមនៃកិច្ចប្រជុំ GBC លើកទី3ក៏ដូចជាកិច្ចព្រមព្រៀងនិងការរៀបចំផ្សេងៗទៀតដែលពាក់ព័ន្ធនៅក្នុងគោលបំណងកាត់បន្ថយភាពតានតឹងស្ដារសន្តិភាពនិងស្ថិរភាពតាមបណ្ដោយព្រំដែនរូបហើយកម្ពុជាក៏បានបញ្ជាក់យ៉ាងច្បាស់សារជាថ្មីម្ដងទៀតផ្ទួនគ្នាតែម្ដងនៅការបដិញ្ញាចិត្តប្រកបទៅដោយភាពស៊ីសង្វាក់គ្នារបស់ខ្លួននៅក្នុងការដោះស្រាយបញ្ហាព្រំដែននិងខ្សែបន្ទាត់ព្រំដែនជាមួយនឹងប្រទេសថៃតាមរយៈមធ្យោបាយសន្តិវិធីស្របទៅតាមច្បាប់អន្តរជាតិនិងកិច្ចព្រមព្រៀងទ្វេភាគីលើពីនេះទៅទៀតនោះបើយើងសង្កេតទៅលើឥរិយាបថរបស់យោធាកម្ពុជាសពថ្ងៃនេះវាបានបង្ហាញភស្តុតាងយ៉ាងច្បាស់ក្រឡែតថាយោធាកម្ពុជានិងភាគីកម្ពុជាបានរក្សាយ៉ាងខ្ជាប់ខ្ជួនទៅនឹងសេចក្តីថ្លែងការណ៍រួមនេះទៅហើយប៉ុន្តែផ្ទុយទៅវិញចំពោះភាគីយោធាថៃវិញបាននឹងកំពុងតែបន្តសកម្មភាពថ្មីដែលអាចប៉ះពាល់ទៅលើសេចក្តីទុកចិត្តនិងរក្សាបានសន្តិភាពនៅក្នុងតំបន់ព្រំដែនទាំងស្រុងតែម្ដងនៅក្នុងនោះបងប្អូនបានឃើញហើយតាមរយៈការផ្សព្វផ្សាយរបស់ជនជាតិថៃនៅលើបណ្ដាញសង្គម Facebook រួមទាំងព័ត៌មានផ្លូវការរបស់ថៃមួយចំនួនផងដែរក៏ធ្វើការបង្ហោះរូបភាពនិងវីដេអូពាក់ព័ន្ធជាមួយនឹងសកម្មភាពនៃការកសាងរូបបដិមានានានៅតាមបណ្ដោយព្រំដែនដែលពួកគេឈរជើងដោយខុសច្បាប់ពួកគេថែមទាំងកេណ្ឌប្រជាជនថៃមកធ្វើពិធីរំដោះគ្រោះអ្វីម្យ៉ាងនៅក្នុងន័យបង្កើតឲ្យមានរឿងរ៉ាវអត្តសញ្ញាណរបស់ជនជាតិថៃកាន់តែច្រើនឡើងនៅលើទឹកដីរបស់ខ្មែរដែលថៃបានកាន់កាប់ដោយប្រើប្រាស់កម្លាំងយោធាចំពោះបញ្ហានេះភាគីកម្ពុជាមិនបានទទួលស្គាល់នៅខ្សែបន្ទាត់ព្រំដែនណាមួយដោយ
កម្លាំងយោធានោះទេនៅពីក្រោយព្រឹត្តិការណ៍ដែលចម្រូងចម្រាសគ្នាប៉ុន្មានថ្ងៃនេះមានសំណួរជាច្រើនត្រូវបានចោទសួរជាបន្តបន្ទាប់ថាតើការតវ៉ាតាមបែបផ្លូវច្បាប់របស់កម្ពុជានឹងទទួលបានអត្ថប្រយោជន៍អ្វីខ្លះទៅលើកិច្ចការការទូតចុះបើថៃមិនព្រមហើយបែរមកគំរាមដោយប្រដាប់អាវុធតើកម្ពុជាមានយុទ្ធសាស្ត្របែបណាដើម្បីការពារមិនឲ្យមានការផ្ទុះអាវុធលើកទី3ឡើយតើកម្ពុជាបាននឹងកំពុងតែរៀបចំផែនការអ្វីចំពោះប្រទេសថៃតើកម្ពុជាកំពុងតែរៀបចំដាក់ពាក្យបណ្ដឹងទៅកាន់តុលាការអន្តរជាតិ ICJ ឬក៏ ICC ដែរឬយ៉ាងណាតើអនាគតកម្ពុជានឹងទទួលបានដីមកវិញដែរឬទេជាពិសេសដីដែលទាហានថៃកំពុងតែកាន់កាប់ឈរជើងដោយខុសច្បាប់បន្ទាប់ពីបទជប់បាញ់នេះខាងក្រោមនេះគឺជាសេចក្តីវិភាគដើម្បីរកចម្លើយមួយឲ្យសមស្របទៅនឹងអ្វីដែលបាននឹងកំពុងកើតឡើងសម្រាប់បងប្អូនជនរួមជាតិនិងប្រិយមិត្តទេសនិកជនរបស់ចង់ដឹងទេដូចតទៅទី1គឺអត្ថប្រយោជន៍យុទ្ធសាស្ត្រនៃការតវ៉ាជាផ្លូវការនិងការកសាងមូលដ្ឋានច្បាប់ការដាក់លិខិតតវ៉ាជាផ្លូវការមិនមែនគ្រាន់តែជាការសម្ដែងមតិប៉ុណ្ណោះទេប៉ុន្តែគឺជាការបង្កើតនៅគន្លងភស្តុតាងយ៉ាងសំខាន់បំផុតនៅក្នុងច្បាប់អន្តរជាតិក្នុងកិច្ចការទូតកម្ពុជានឹងទទួលបានអត្ថប្រយោជន៍នៅក្នុងការកំណត់នយោបាយនៃចំនួនថាជាការរំលោភទៅលើកិច្ចព្រមព្រៀងរបស់ភាគីថៃដែលវានឹងជួយឲ្យកម្ពុជាមានប្រៀបទៅលើផ្នែកសិលធម៌និងផ្លូវច្បាប់នៅលើឆាកអន្តរជាតិការតវ៉ានេះបង្ការមិនឲ្យមានការយល់ព្រមដោយស្ងៀមស្ងាត់ដែលមានន័យថាប្រសិនបើកម្ពុជានៅស្ងៀមនោះទង្វើរបស់ថៃនឹងក្លាយទៅជាការទទួលស្គាល់ដោយស្វ័យប្រវត្តិទៅថ្ងៃក្រោយដូច្នេះការតវ៉ាគឺជាខែលការពារមិនឲ្យថៃអាចប្រើប្រាស់ទ្រឹស្ដីថ្មីអង្គហេតុថ្មីនៅលើដីចាស់ដើម្បីកែប្រែខ្សែបន្ទាត់ព្រំដែនទៅតាមចិត្តបានឡើយខណៈពេលដែលវាជាការដាក់សម្ពាធឲ្យអាស៊ាននិងសហគមន៍អន្តរជាតិពិនិត្យមើលភាពស្មោះត្រង់របស់ថៃនៅក្នុងការអនុវត្តទៅតាមច្បាប់នៃកិច្ចព្រមព្រៀង GBC កន្លងមកផងដែរទី2យុទ្ធសាស្ត្របញ្ជានៅការផ្ទុះអាវុធលើកទី3និងការប្រើប្រាស់ការទូតពហុភាគីនៅក្នុងករណីដែលថៃមិនព្រមដកទ័ពហើយងាកមកប្រើការគំរាមកំហែងដោយប្រដាប់អាវុធឡើងវិញកម្ពុជាទំនងជានឹងមិនប្រើប្រាស់កម្លាំងបាយតបតភ្លាមនៅក្នុងកម្រិតធំនោះទេប៉ុន្តែនឹងប្រើប្រាស់យុទ្ធសាស្ត្រអន្តរតូបនីយកម្មចំនួនកម្ពុជានឹងប្រើប្រាស់យន្តការអាស៊ានជាពិសេសតួនាទីរបស់ប្រធានអាស៊ាននិងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដើម្បីស្នើសុំឲ្យមានការពិគ្រោះយោបល់ជាបន្ទាន់ដែលយុទ្ធសាស្ត្រនេះមានគោលដៅចងដៃថៃមិនឲ្យប្រើប្រាស់កម្លាំងបាយបានតាមតែចិត្តការដែលកម្ពុជាប្រកាន់ខ្ជាប់នៅភាសាច្បាប់និងភាពអត់ធ្មត់គឺជាយុទ្ធសាស្ត្រទុនបំផ្លាញរឹងដើម្បីបង្ហាញថាថៃគឺជាអ្នកបង្ករឿងដែលនឹងធ្វើឲ្យថៃរងសម្ពាធពីសហគមន៍អន្តរជាតិនិងប៉ះពាល់ទៅដល់មុខមាត់លើឆាកអន្តរជាតិយ៉ាងធ្ងន់ធ្ងរប្រសិនបើហ៊ានបើកការវាយប្រហារជាលើកទី3ផែនការរៀបចំភស្តុតាងសម្រាប់ការតាំងនៅតុលាការអន្តរជាតិ ICJ និង ICC តាមរយៈការសង្កត់ធ្ងន់ទៅលើឃ្លាថាកម្ពុជាមិនទទួលស្គាល់ខ្សែបន្ទាត់ព្រំដែនដោយកម្លាំងយោធាឡើយវាគឺជាសញ្ញាដែលបង្ហាញយ៉ាងច្បាស់ថាកម្ពុជាកំពុងតែរៀបចំសំណុំរឿងយ៉ាងម៉ត់ចត់សម្រាប់យន្តការតុលាការអន្តរជាតិជាពិសេសគឺតុលាការយុត្តិធម៌អន្តរជាតិ ICJ ការរៀបចំភស្តុតាងនៅពេលនេះវាចាប់ពីសកម្មភាពដាក់របងលួចបន្លារហូតទៅដល់ការរំលោភទៅលើសេចក្តីថ្លែងការណ៍រួម GBC គឺជាការប្រមូលអង្គហេតុដែលមិនអាចប្រកែកបានដើម្បីបង្ហាញថាថៃមានចេតនាបំពានលើទឹកដីកម្ពុជាដែលមានតម្លៃជាអន្តរជាតិចំពោះតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC វិញវាអាចជាជម្រើសចុងក្រោយប្រសិនបើការរំលោភបំពានធ្ងន់ធ្ងរទៅលើសន្តិសុខជនស៊ីវិលប៉ុន្តែគោលដៅចម្បងរបស់កម្ពុជាគឺ ICJ ដើម្បីសម្រេចលើបន្ទាត់ព្រំដែនជាស្ថាពរនិងឲ្យថៃដកទ័ពចេញពីតំបន់ដែលកាន់កាប់ខុសច្បាប់ដោយករណីប្រាសាទព្រះវិហារផងដែរទី4គឺលទ្ធភាពនៃការទទួលបានដីមកវិញនិងតថភាពបន្ទាប់ពីបទឈប់បាញ់ចំពោះសំណួរថាតើកម្ពុជានឹងទទួលបានដីមកវិញដែរឬទេវាអាស្រ័យទៅលើភាពរឹងមាំនៃភស្តុតាងប្រវត្តិសាស្ត្រនិងការតស៊ូផ្នែកការទូតបទពិសោធន៍ប្រវត្តិសាស្ត្របានបង្ហាញថាកម្ពុជាតែងតែប្រើប្រាស់ច្បាប់អន្តរជាតិដើម្បីដណ្ដើមយកយុត្តិធម៌លើទឹកដីរបស់ខ្លួនការដែលទាហានថៃកំពុងតែឈរជើងបន្ទាប់ពីបទឈប់បាញ់គឺជាស្ថានភាពកាន់កាប់បណ្ដោះអាសន្នដែលមិនមានតម្លៃតាមផ្លូវច្បាប់ប្រសិនបើគ្មានការព្រមព្រៀងពីម្ចាស់ទឹកដីនៅក្នុងរយៈពេលវែងប្រសិនបើកម្ពុជាអាចរក្សាបាននៅភស្តុតាងនៃការរំលោភបំពានទាំងនេះហើយបានដាក់ជូនតុលាការអន្តរជាតិជាអ្នកសម្រេចនោះថៃនឹងត្រូវបង្ខំចិត្តដកទ័ពចេញដើម្បីជៀសវាងនៅការដាក់ទណ្ឌកម្មអន្តរជាតិនិងការរើសអើងពីសហគមន៍សកលលោកដូច្នេះលទ្ធភាពនៃការទទួលបានដីមកវិញគឺមានខ្ពស់បំផុតប្រសិនបើកម្ពុជាបន្តប្រើប្រាស់អាវុធការទូតនិងច្បាប់អន្តរជាតិជាបង្អែកទី5ការថ្លឹងថ្លែងអំពីអនាគតនៃស្ថិរភាពព្រំដែននិងសុឆន្ទៈនៃប្រទេសជិតខាងជាចុងក្រោយការវិវត្តនៃចំនួននេះនឹងក្លាយទៅជាការវាស់ស្ទង់សុឆន្ទៈរវាងប្រទេសទាំងពីរផែនការដែលកម្ពុជាកំពុងតែអនុវត្តនេះគឺ
គឺជាការដើរលើផ្លូវស្របគ្នាពីរមកខាងគឺការទូតសន្ធិសហវិជ្ជមានដើម្បីរក្សាសន្តិភាពនៅតាមបណ្ដោយព្រំដែនសម្រាប់ប្រជាជននិងម្ខាងទៀតគឺជាការរៀបចំយុទ្ធសាស្ត្រច្បាប់ដើម្បីការពារអធិបតេយ្យភាពកម្ពុជាដឹងច្បាស់ថាចំនួនព្រំដែនជាមួយថៃគឺជាការតស៊ូដ៏វែងឆ្ងាយដែលទាមទារឲ្យមានការច្បាស់លាស់និងភាពឆ្លាតវៃជាជាងការប្រើប្រាស់កម្លាំងបាយទៅថ្ងៃអនាគតស្ថិរភាពព្រំដែននឹងមិនអាចកើតមានឡើងដល់រាប់ណាភាគីថៃមិនព្រមទទួលស្គាល់នៅខ្សែបន្ទាត់ព្រំដែនដែលផ្អែកទៅលើច្បាប់ជាមូលដ្ឋានការដែលកម្ពុជាស៊ូទ្រាំប្រមូលភស្តុតាងនិងតវ៉ាតាមផ្លូវការទូតនៅពេលនេះគឺជាការត្រួសត្រាយផ្លូវទៅរកជ័យជំនះស្ថាពរនៅថ្ងៃអនាគតដែលនឹងផ្ដល់សន្តិភាពយូរអង្វែងនិងការដកកងទ័ពបរទេសចេញពីទឹកដីកម្ពុជាដោយគ្មានការបង្ហូរឈាមអរគុណបងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការតាមដានទស្សនានិងស្ដាប់វីដេអូនេះតាំងពីដើមរហូតដល់ចប់សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតឡើងដោយអចេតនាសង្ឃឹមថាបទវិភាគនេះនឹងមានអត្ថប្រយោជន៍សម្រាប់ប្រជាជនកម្ពុជាគ្រប់រូបដែលចង់ស្វែងយល់និងចង់ដឹងអំពីអនាគតរបស់កម្ពុជាពាក់ព័ន្ធជាមួយនឹងទឹកដីដែលថៃកំពុងតែគ្រប់គ្រងនិងឈរជើងកាន់កាប់ដោយខុសច្បាប់បន្ទាប់ពីបទឈប់បាញ់កន្លងមកប្រសិនបើបងប្អូនយល់ថាមានប្រយោជន៍កុំភ្លេច share វីដេអូនេះមួយទៅកាន់បណ្ដាញសង្គមចុច like និង comment នៅពាក្យល្អៗក៏ដូចជាធ្វើការ subscribe channel ចង់ដឹងទេម្នាក់មួយនៅពេលដែលខ្ញុំបង្ហោះវីដេអូថ្មីបងប្អូននឹងទទួលបានមុនគេសូមអរគុណ